ក្រោយឪពុកកូននាយករដ្ឋមន្ត្រីចេញមុខមកឈឺឆ្អាលករណីមួយចំនួនដែលកំពុងល្បីល្បាញនៅលើបណ្ដាញសង្គមពលរដ្ឋលើកឡើងថានេះមិនមែនជាបញ្ហាប្រឈមដែលទាមទារឲ្យមន្ត្រីជាន់ខ្ពស់និងថ្នាក់ដឹកនាំរដ្ឋាភិបាលដោះស្រាយនោះឡើយតំណាងពលរដ្ឋសហគមន៍សំរងត្បូងនៅតំបន់បឹងតមោកអ្នកស្រីសៀដាវីប្រាប់ VOD នៅថ្ងៃទី19មីនានេះថាអ្នកស្រីហួសចិត្តនឹងថ្នាក់ដឹកនាំរដ្ឋាភិបាលដែលជ្រៀតជ្រែកទៅក្នុងកិច្ចការមន្ត្រីថ្នាក់ក្រោមហើយបែរជាមិនដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋអ្នកស្រីយល់ថាការដឹកនាំប្រទេសបច្ចុប្បន្នហាក់រំពឹងទៅលើមនុស្សតែម្នាក់ដោយមន្ត្រីថ្នាក់ក្រោមក្រសួងពាក់ព័ន្ធរងចាំបញ្ជានាយករដ្ឋមន្ត្រីទើបអាចធ្វើបានអញ្ចឹងនាយករដ្ឋមន្ត្រីគាត់មានការងារធំធំពាក់ព័ន្ធនឹងនិយាយតែថ្នាក់លើជាតិអារឿងទូចទូចហ្នឹងទុកឲ្យមន្ត្រីថ្នាក់ក្រោមធ្វើតែទៅរឿងកិច្ចកិច្ចតុកតិកក៏ប៉ុនក៏នាយករដ្ឋមន្ត្រីយកមកគិតដែរវាពិបាកដែរណាដល់ពេលរឿងពួកបងនេះវារាប់ខែរាប់ឆ្នាំហើយស្ថាប័នទទួលមានលាអត់ទាន់មានដំណោះស្រាយឲ្យសោះហើយនាយករដ្ឋមន្ត្រីក៏ស្ងាត់មាត់ឈឹងអត់មានដោះស្រាយឲ្យពួកបងពួកបងអត់សង្ឃឹមមែនទេការិគុណនេះគឺបន្ទាប់ពីឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រលោកហ៊ុនសែនកាលពីថ្ងៃ17មីនាបានចេញមុខប្រតិកម្មទៅនឹងមន្ត្រីម្នាក់ដែលពាក់ស្បែកជើងចូលក្នុងព្រះវិហារដោយលោកណែនាំឲ្យមានការរៀបចំឋានៈនិងប្រាក់ខែរបស់មន្ត្រីរុកនោះឡើងវិញក្រោយពីមានប្រតិកម្មពីអតីតនាយករដ្ឋមន្ត្រីរុកនេះគេសង្កេតឃើញថាអញ្ញាធោហៈមានចំណាត់ការលឿនរហូតដល់អ្នកប្រព្រឹត្តខុសចេញមុខសំទោសជាសាធារណៈដែលគេគិតថារឿងនេះមិនអាចកើតឡើងបានឡើយប្រសិនបើលោកហ៊ុនសែនមិនកម្រើកដៃនោះទេចំណែកលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃច័ន្ទនេះបានបង្ហោះសារលើបណ្ដាញសង្គមណែនាំឲ្យក្រសួងសាធារណការនិងស្នងការនគរបាលទូទាំងប្រទេសចាត់វិធានការទប់ស្កាត់លើក្រុមឡាននិងយុវជនរាំតាមសម្លេងស៊ីផ្លេនៅតាមដងផ្លូវទន្ទឹមនឹងបញ្ហាពលរដ្ឋនៅតំបន់បឹងតមោកដែលកំពុងជាប់គាំងបញ្ហាប្រជាពលរដ្ឋនៅស្រុកគូលែនខេត្តព្រះវិហារដែលត្រូវបានអាជ្ញាធរដុតផ្ទះសម្បែងនិងរត់ចូលព្រៃរហូតដល់មានអ្នកផឹកថ្នាំសម្លាប់ខ្លួនតាំងតែពីដើមខែមីនាមកនោះគេក៏មិនទាន់ឃើញមានថ្នាក់ដឹកនាំឬមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលរូបណាចេញមុខមកអន្តរាគមន៍ឬបើកការស៊ើបអង្កេតនៅឡើយទេក្រៅតែពីលិខិតរបស់អាជ្ញាធរនិងអង្គភាពអ្នកណែនាំពីរដ្ឋាភិបាលចេញមកដោះស្រាយយករួចខ្លួនហើយទម្លាក់កំហុសឲ្យប្រជាពលរដ្ឋទៅវិញអ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតមាននីមានប្រសាសន៍ថាបញ្ជាផ្ទាល់មាត់ម្ដងម្កាលរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋាភិបាលទៅលើបញ្ហាទូចតាចផ្សេងៗតែងតែមានឥទ្ធិពលជំរុញឲ្យមន្ត្រីថ្នាក់ក្រោមអនុវត្តតាមប៉ុន្តែរដ្ឋាភិបាលបែរជាមិនចេញមុខបញ្ជាឲ្យមន្ត្រីថ្នាក់ក្រោមដោះស្រាយបញ្ហាធំៗដែលមានប្រជាពលរដ្ឋរងគ្រោះដូចជាទំនាស់ដីធ្លីជាពិសេសករណីដុតផ្ទះប្រជាពលរដ្ឋនៅខេត្តព្រះវិហារនោះឡើយលោកបន្តថាក្នុងនាមថ្នាក់ដឹកនាំរដ្ឋាភិបាលនាយករដ្ឋមន្ត្រីគួរចេញបញ្ជាឲ្យអាជ្ញាធរថ្នាក់ក្រោមបើកការស៊ើបអង្កេតដោះស្រាយបញ្ហានិងផ្ដល់ភាពយុត្តិធម៌ដល់ជនរងគ្រោះជាជាងរក្សាភាពស្ងៀមស្ងាត់តាមរដ្ឋាភិបាលគ្រាន់តែចេញមុខមកថាសូមឲ្យមានការស៊ើបអង្កេតដោយយកចិត្តទុកដាក់បំផុតអាហ្នឹងក៏វាមានកម្លាំងចិត្តដែរបាទប៉ុន្តែដល់អត់មាត់សោះទុកឲ្យមន្ត្រីក្រោមធ្វើបាបឲ្យមិនត្រឹមតែធ្វើបាបនេះទេគឺថតវីដេអូបង្ហាញចែកចាយវាអាក្រក់មើលពេកណាទោះយ៉ាងណារដ្ឋាភិបាលនៅមានបញ្ហាធំធំផ្សេងទៀតដែលត្រូវដោះស្រាយដូចជាករណីដីធ្លីនៅខេត្តឧត្តរមានជ័យព្រះសីហនុកោតកម្មទាមទារឲ្យគោរពសិទ្ធិការងាររបស់បុគ្គលិក Nagawal បញ្ហាអចលនទ្រព្យដែលកំពុងជាប់គាំងនៅបរិយាពិភពថ្មីអង្គការឆោបបោកលុយរាប់លានដុល្លារពីប្រជាពលរដ្ឋនិងបញ្ហាកសិកម្មទិន្នផលគ្មានទីផ្សារជាដើមករណីនេះពលរដ្ឋនិងអ្នកវិភាគជំរុញឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ដោះស្រាយបញ្ហាទាំងនោះឲ្យជ្រះស្រឡះដើម្បីបង្កើននីតិរដ្ឋនិងយុត្តិធម៌សង្គមឡើងវិញជាជាងជ្រៀតជ្រែកការងាររបស់មន្ត្រីថ្នាក់ក្រោមខ្ញុំបាទប៉ុលសម្បត្តិ VOD